អស់បីទេញបីណាបីណាWhoa!
ហត់ដល់ទៅខាងនោះបាយបងបង 26A1 21A1 រត់ទៅមករត់ដល់ទៅចូលក្នុងនោះបាយនេះចូលតាមច្រកនេះ 21A1 នេះនេះនេះចូលនេះតែហៅទូនេះហៅទូឡានទៅមកបាយយ៉ាងចូលក្នុងចូលច្រកក្នុងបង 21A1 អត់សាហត់ទេគាត់នឹងវាចហើយ 21A1 ចាំទៅបានរត់ទៅតោះរត់ចូលក្នុងបានយើងម្នាក់ឯងពីរចេះមកដល់ហើយមកអត់ទាន់មកគាត់គាត់អស់ស្រើទៅដល់ហើយហ្នឹងឃើញដល់បើវាដួលហ្នឹងអស់ដល់មកទៅរត់បានហើយអាគេយ៉ាងទៅយូរហ្នឹងឆៅណាបុកពីកោដៃខ្ញុំមកហ្នឹងយកកម្លាំង2នាក់មកមកគូស្ពានពេញហ្មងឡៃវត្តមក2នាក់មកណាគេដូចមកផ្លែនោះចូលទៀតអត់ចូលច្រកនេះមួយតែក្រុងស្ពានមួយកម្លាំងយើងមិនដេញពីម៉ូតូដែរវាលឿនពេកចុះនេះចូលក្រុងស្ពាននេះមួយខាងនោះមួយបងមិញមិញមក2នាក់មិញតាន់មកបង 21A1 អរ៉ៃអេអាយមិនជីមកទៅម៉ោនអីអាប្រកាសគេទៅជីមកមករោតម៉ោនទៅតម៉ោនទៅរកបៀកណូបងភ័យមួយ A1